លោកបណ្ឌិតវង្សសិទ្ធិរៈខ្ញុំសូមជម្រាបសួរលោកបាទលោកបណ្ឌិតវង្សសិទ្ធិរៈនៅថ្ងៃទី26នាខែកក្កដាកន្លងមកនេះរាជបណ្ឌិតសភាកម្ពុជាបានបើកកិច្ចប្រជុំមួយដើម្បីរៀបចំបង្កើតក្រុមការងារចងក្រងឬក៏សរសេរសិភៅប្រវត្តិសាស្ត្រកម្ពុជាជាបឋមខ្ញុំបាទចង់ដឹងថាតើហេតុអ្វីទៅបានជារាជបណ្ឌិតសភាកម្ពុជានឹងរៀបចំឬក៏ចងក្រងក្រុមការងារដើម្បីសរសេរប្រសិទ្ធិភាពប្រវត្តិសាស្ត្រកម្ពុជាថ្មីនេះ
ដោយសារថាគួរតាសួរប្រធានរាជវិទ្យាស្ទាល់តែម្ដងប៉ុន្តែដោយសារលោកតាលោកអនុញ្ញាតឲ្យខ្ញុំផ្ដល់បទសន្ធាអញ្ចឹងខ្ញុំនិយាយក្នុងនាមផ្ទាល់ខ្លួនខ្ញុំទៅចុះតាមអ្វីដែលខ្ញុំបានដឹងហ្នឹងមិនមែនជាសម្ដីដែលខ្ញុំនិយាយក្នុងនាមរាជវិទ្យាទេការពីថ្ងៃមុនហ្នឹងផ្នែក 20 ថ្ងៃសម្រាប់ធ្វើជាមូលដ្ឋាននៃការសិក្សាស្រាវជ្រាវតទៅថ្ងៃអនាគតហើយខ្ញុំក៏មានឱកាសបានចូលរួមក្នុងនាមជាអ្នកស្រាវជ្រាវនិងជាសាស្ត្រាចារ្យបង្រៀននៅសាកលវិទ្យាល័យឃុំមិនរំពេញពីព្រោះអីលោកប្រធានរដ្ឋសភាហើយដំណឹងសិក្សាសុខទូទាំងគាត់មានបំណង ពង្រឹងអ្នកស្រាវជ្រាវជាតិគ្រប់ស្ថាប័នទាំងអស់ដែលមានជំនាញតកតងនឹងផ្នែកជាជាហ្នឹងឲ្យរួមគ្នាធ្វើកិច្ចការងារហ្នឹងគាត់មិនមានកំណត់អីធ្វើតែសម្រាប់តែមន្ត្រីនៅរាជរដ្ឋាភិបាលទេហើយហេតុជាហើយបានជាខ្ញុំសប្បាយរីករាយនឹងចូលរួមក្នុងការកិច្ចការងារនេះជាកិច្ចការងារធំមិនអាចស្ថាប័នណាមួយធ្វើតែអ្នកឯងតាទេណាដូចជា ខាងផ្នែកប្រវត្តិសាស្ត្រសម័យបុរាណអញ្ចឹងមានមនុស្សតិចតួចណាស់ដែលជំនាញពីខាងផ្នែកហ្នឹងហើយបើប្រវត្តិសាស្ត្រសម័យទំនើបហ្នឹងអាចមានមនុស្សច្រើនចំណែកសម័យបុរាណប្រវត្តិសាស្ត្រឬក៏ប្រវត្តិសាស្ត្រដែលពឹងផ្អែកទៅលើប្រភពសម្ភារៈប្រភពអីហ្នឹងមានតែអ្នកជំនាញខាងផ្នែកបុរាណវិទ្យាទេដែលគេអាចធ្វើកិច្ចការងារបានហើយនេះហើយបានជាពួកយើងស្ម័គ្រចិត្តរួមគ្នាចូលរួម ឯកក្នុងផែនការរបស់វិទ្យាសាស្ត្រក្នុងការចងក្រងប្រវត្តិសាស្ត្រហ្នឹងឯងបាទលោកមិត្តតាមពិតទៅកន្លងមកនេះយើងមានសិភើប្រវត្តិសាស្ត្រខ្មែរជាច្រើនរួចមកហើយដូចជាសិភើប្រវត្តិសាស្ត្ររបស់លោកត្រឹងងារជាដើមហ្នឹងចុះហេតុអ្វីបានជាចាំបាច់យើងត្រូវបង្កើតសិភើប្រវត្តិសាស្ត្រថ្មីនេះធ្វើឲ្យលោកបណ្ឌិតបាទជាធម្មតាទេនៅក្នុងប្រទេសណាក៏ដោយក៏គេមានសិភើប្រវត្តិសាស្ត្ររបស់ជាតិគេមួយដែរហើយកន្លង
ក្នុងគណៈយើងថាคลาสสิกឬក៏បុរាណទៅហើយដោយសារគាត់សរសេរចងក្រងតាមម្នាក់ឯងតាំងពីទស្សវត្សឆ្នាំ1770ហើយក្លឹមសារប្រវត្តិសាស្ត្រជាធម្មតាគឺពឹងផ្អែកទៅលើភស្តុតាងហើយដូច្នេះប្រវត្តិសាស្ត្រខ្មែរសម័យបុរាណដែលកន្លងមកហ្នឹងមានការរកឃើញសិលាចារឹកជាច្រើន ដែលបានកប់នៅក្នុងដីហើយបានផ្ដល់ព័ត៌មានថ្មីៗជាច្រើនដែរនៅក្នុងសភុត្រងារលោកបាទធៀមហើយទៀតសភុបានលោកត្រងារក៏មានលក្ខណៈជាសភុសរសេរប្រវត្តិសាស្ត្រខ្មែរដោយសង្ខេបមួយចេញពីគំនិតរបស់អ្នកនិពន្ធរឿងដល់លបីម្នាក់ដែលជាអ្នកស្រាវជ្រាវជីកតាំងពីទស្សវត្សរ៍1900ដល់មកបាទហើយ ដល់ចឹងទៅយើងឃើញថាខ្លឹមសារដែលមាននៅក្នុងសភុលោកប្រងារកន្លងមកហ្នឹងគាត់បីត្រូវបានធ្វើបច្ចុប្បន្នភាពហើយនឹងសរសេរបន្ថែមទៀតគម្រិតទៅលើផ្នែកផ្សេងៗដែលសភុលោកប្រងារហ្នឹងអត់បានសរសេរគ្រប់ដំណែនហើយហ្នឹងហើយបានជាយើងត្រូវធ្វើការស្រាវជ្រាវបន្ថែមទៀតដើម្បីចងក្រងសភុប្រវត្តិសាស្ត្រមួយដែលមានលក្ខណៈទស្សនាជាមុនបាទលោកបណ្ឌិតបាទដូច្នេះក្រុមការងារសរសេរប្រវត្តិសាស្ត្រថ្មីរបស់ប្រទេសកម្ព
ហើយបានក្រុមសារនឹងមានលក្ខណៈទលំទលាយហើយអាចទទួលយកបានមានការវិភាគដោយផ្អែកទៅលើភស្តុតាងប្រវត្តិសាស្ត្រដែលឃើញថ្មីៗជាច្រើនទៀតហើយ
ប្រាំដំណាក់កាលណែមានដំណាក់កាលប្រវត្តិសាស្ត្រសម័យបុរេប្រវត្តិសាស្ត្រមានសម័យមុនអង្គរសម័យអង្គរសម័យក្រោយអង្គរហើយនិងសម័យទំនើបដែលចាប់ផ្ដើមពីសម័យអាណាព្យាបាលបារាំងរហូតមកដល់បច្ចុប្បន្នលោកសាស្ត្រាចារ្យតំពុតបើលើក្នុងទំព័រខមមិនរបស់លោកក៏ឃើញដែរនៅក្នុងទំព័រខមមិនហ្វេសប៊ុករបស់លោកមានការលើកឡើងថាគេមិនជឿថាក្រុមចងក្រងសរសេរប្រវត្តិសាស្ត្រថ្មីរបស់ប្រទេសកម្ពុជានេះឯករាជ្យទេដូច្នេះលោកសាស្ត
ហើយបើនិយាយគាត់និយាយថាអញ្ចឹងបណ្ឌិតថាយើងសរសេរប្រវត្តិសាស្ត្រហ្នឹងដោយគេហៅថាមានអនុបាយជាអ្នកចង្អុលប្រាប់ឬយ៉ាងម៉េចមកជាធម្មតាអ្នកស្រាវជ្រាវគឺតែងតែពឹងផ្អែកទៅលើស្នាដៃគេបោះពុំផ្សាយផ្សេងៗដើម្បីចូលមកព្រោះគ្នា ពីចារណាគ្នាហើយនឹងផ្ខតាំងជាច្រើនដែលមាននៅក្នុងស្នាដៃទាំងអស់ហ្នឹងហើយយើងមិនអាចសរសេរអ្វីដែលប្រកាសថ្មីដែលខ្លួនឯងយើងទៅយល់សពដែលខ្លួនឯងយកមកបញ្ចូលទេហ្នឹងបើយើងនិយាយក្នុងលក្ខណៈឯករាជ្យមិនឯករាជ្យនោះប៉ុណ្ណាខ្ញុំគិតថាប្រហែលជាគាត់ចង់និយាយពីរឿងប្រវត្តិសាស្ត្រនៅសម័យថ្មីថ្មីហ្នឹងណាជាធម្មតាទេអ្នក មនុស្សជាច្រើនគឺមានអាយុបាល់ច្រើនហើយអត់ហាក់ដូចគ្នាទេខ្ញុំយល់ថាប្រវត្តិសាស្ត្រសម័យថ្មីក៏គេអាចសរសេរបានដោយឯករាជ្យដែរក៏ប៉ុន្តែយើងត្រូវទទួលស្គាល់ខ្លួនទទួលស្គាល់ខ្លួនឯងថាអ្នកស្រាវជ្រាវជាតិហ្នឹងមិនអាចមានសមត្ថភាពប្រមូលបានឯកសារគ្រប់ជ្រុងជ្រោយបានទេសូម្បីតែនៅ សម្ភារៈដែលគេសរសេរបោះពុំផ្សាយថ្មីថ្មីនេះខ្ញុំឃើញមានបញ្ជីឈ្មោះឯកសារហ្នឹងហើយក៏ខ្ញុំមិនអាចទៅរកបានទាំងអស់យកមកប្រមូលដាក់នៅក្នុងដៃហើយអានពិចារណាទៅលើអ្វីដែលគេបានសរសេរហ្នឹងផងចុះតម្រុំឯកសារសម្រាប់ឬក៏កិច្ចព្រមព្រៀងឬក៏អីផ្សេងៗហ្នឹងយើងមិនអាចទៅរកឯណាបានទេសម្រាប់អ្នកស្រាវជ្រាវជាតិទៅហើយសម្រាប់អ្នកស្រាវជ្រាវអន្តរជាតិក៏អាចដូចគ្នាដែរសម្រាប់អ្វីដែលទូទៅកន្លងផុតទៅថ
ដែលសន្តិសុខដល់គេឈ្មោះដល់សវត្ថិភាពអីរបស់តួអង្គប្រវត្តិសាស្ត្រដែលបានពាក់ព័ន្ធជាមួយនឹងការសម្រេចចិត្តសំខាន់ហ្នឹងអាហ្នឹងគេអាចដោះលែងយើងមកយើងអាចយកមកប្រើការបាន នៅប៉ុន្តែយ៉ាងណាក៏ដោយការសុខភាពរបស់សិស្សនៅសម័យដែលគេប្រឡងផុតទៅថ្មីៗនេះគឺវាមានការដែលជាសំងំលេខហៅថាជំនឿនេះវាអាចប៉ះពាល់ច្រើនដល់អ្នកកំពុងដែលនៅក្នុងដំណើរឡើយប៉ុន្តែយ៉ាងណាក៏ដោយការស្រាវជ្រាវការសរសេររបស់បញ្ញវន្តគឺ ធ្វើយ៉ាងណាមិនត្រូវឲ្យប៉ះពាល់ដល់សន្តិសុខរបស់ដូចគ្នាតមុខមាត់ដល់គេឈ្មោះរបស់អ្នកកណ្ដាលអ្នកដែលមានជាប់ពាក់ព័ន្ធជាមួយការសម្រេចចិត្តនយោបាយដូចគ្នាណាពីព្រោះយើងត្រូវការតែដល់សុខភាពយើងដែរបើមិនជាយើងអ្នកព័ន្ធចិត្តទឹកឃើញរឿងគេហៅថា ការធ្វើរបស់អ្នកនយោបាយចំណុចក៏នេះមិនល្អទៅនោះមិនល្អហើយជាតែចង់ផ្លាស់ប្ដូរចង់ធ្វើសាក់ដវត្តចង់អីហ្នឹងយើងឃើញហើយថារបបពិសោធន៍សង្គ្រាមកន្លងមកគឺវាបានធ្វើអីខ្លះបានផ្ដល់ចំណេញផលចំណេញអីខ្លះដល់ប្រជាជនខ្មែរណាហើយដូច្នេះខ្ញុំជឿថាបញ្ញវន្តសម័យសពថ្ងៃនេះភាគច្រើនគឺគេមិនប្រើប្រាស់ចំណេញដើម្បីអានសក់មកក្នុងប្រទេសរបស់ខ្លួនឯងសន្តិភាពរបស់ខ្លួនឯងបាទលោកសាស្ត្រាចារ្យមានឃ្ល
ខ្ញុំសូមអរគុណហើយជម្រាបលាបាទ